ខ្ញុំក៏សូមយកឱកាសនេះជូនព័ត៌មានចំពោះកីឡាករកីឡាការិនីក៏ដូចជាប្រជាពលរដ្ឋនៅទូទាំងប្រទេសជាណាចក្រកម្ពុជាឲ្យបានជឿផាននៅថ្ងៃទី12ដល់ថ្ងៃទី18ថ្ងៃទី12ខែសីហាដល់ថ្ងៃទី18អា12ខែមេសាដល់ថ្ងៃទី18ខែមេសារយៈពេល7ថ្ងៃសាលាក្រុងព្រំពេញនឹងដាក់រថយន្ត120គ្រឿងដើម្បីដឹកបងប្អូនប្រជាពលរដ្ឋរបស់យើងទៅតាមទៅពីរាជធានីព្រំពេញទៅតាមខេត្តនិងពីខេត្តមករាជធានីព្រំពេញយើងដោយមិនគិតប្រាក់សម្រាប់បងប្អូនព្រោះខ្ញុំមិនចង់និយាយបញ្ហាច្រំដែរជាមួយនឹងម្ចាស់រថយន្តទៀតទេដែលកាលមុននេះប្រហែលឆ្នាំហើយដែលខ្ញុំបានអភិវរឿងឲ្យពួកគេគឺកុំតម្លើងប្រាក់កុំតម្លើងប្រាក់កុំតម្លើងថ្លៃនៅក្នុងពេលចូលឆ្នាំនិងពេលភ្ជុំក៏ប៉ុន្តែមួយចំនួនក៏បានស្រាប់តែមួយចំនួនមិនបានស្រាប់ទេដូច្នេះហើយបានជាយើងត្រូវបាក់រថយន្តរបស់យើងតែម្ដងទៅតាមផ្លូវដែលរួមមានផ្លូវជាតិលេខ1ផ្លូវជាតិលេខ2ផ្លូវជាតិលេខ3ផ្លូវជាតិលេខ4ផ្លូវជាតិលេខ5ផ្លូវជាតិលេខ6និងលេខ7និងផ្លូវជាតិលេខ8ដែលនឹងចាប់ផ្ដើមចេញដំណើរនៅថ្ងៃទីចាប់ផ្ដើមនៅថ្ងៃទី12តែម្ដងហើយដែលក្នុងនោះផ្លូវជាតិលេខ1ភ្នំពេញកដាលស្វាយរៀង5គ្រឿងភ្នំពេញកដាលព្រៃវែង5គ្រឿងសរុប10គ្រឿងផ្លូវជាតិលេខ2ភ្នំពេញតកែវ5គ្រឿងផ្លូវជាតិលេខ3ភ្នំពេញកែប5គ្រឿងភ្នំពេញកពត5គ្រឿងសរុបផ្លូវជាតិលេខ3 10គ្រឿងផ្លូវជាតិលេខ4ភ្នំពេញកំពង់ស្ពឺ3គ្រឿងភ្នំពេញក្រុងព្រះសីហនុ10គ្រឿងសរុប7គ្រឿងសរុប10គ្រឿងផ្លូវជាតិលេខ5ភ្នំពេញកំពង់ឆ្នាំង5គ្រឿងភ្នំពេញពោធិ៍សាត់10គ្រឿងភ្នំពេញបាត់ដំបង15គ្រឿងភ្នំពេញប្រទេសមានជ័យ15គ្រឿងសរុប45គ្រឿងផ្លូវជាតិលេខ6ភ្នំពេញកំពង់ធំ5គ្រឿងភ្នំពេញសៀមរាប20គ្រឿងថា15គ្រឿងសរុប20គ្រឿងសម្រាប់ផ្លូវជាតិលេខ6ផ្លូវជាតិលេខ6និងផ្លូវជាតិលេខ7ភ្នំពេញកំពង់ចាម5គ្រឿងភ្នំពេញត្បូងឃ្មុំ5គ្រឿងសរុប10គ្រឿងផ្លូវជាតិលេខ7លេខ6និងលេខ8ភ្នំពេញកញ្ចេះ5គ្រឿងភ្នំពេញស្ទឹងតែងចំនួន5គ្រឿងសរុប10គ្រឿងដូច្នេះយើងមាន120គ្រឿងសម្រាប់ការជូនដំណើរប្រជាពលរដ្ឋរបស់យើងចេញទៅចូលឆ្នាំហើយត្រឡប់ចូលក្រុងភ្នំពេញវិញពួកគាត់អាចធ្វើដំណើរជ្រើសរើសតាមផ្លូវនេះក្រៅពីនោះនៅមានផ្លូវដែករបស់យើងតទៅទៀតសម្រាប់ទីក្រុងភ្នំពេញក៏បានក៏ផ្ដល់ការអនុញ្ញាតឲ្យប្រជាជនជិះដោយមិនគិតប្រាក់ក្នុងរយៈពេល7ថ្ងៃ
ចាប់ពីថ្ងៃទី12ដល់ថ្ងៃទី18ខែមេសាដោយមានទាំងសេវារថយន្តក្រុងនិងសេវាដឹកជញ្ជូនតាមកណូតព្រោះឥឡូវយើងមានសេវានៅក្នុងក្រុងនេះដែលឥឡូវនេះកម្មករកម្មការនីកីឡាករកីឡាការនីរបស់យើងមិនបង់ប្រាក់ទេក៏ប៉ុន្តែប្រជាជនបង់ប្រាក់តែនៅពេលដែលចាប់ប្រើពីថ្ងៃទី12ដល់ថ្ងៃទី18គឺប្រជាជនយើងមិនត្រូវបានបង់ប្រាក់ទេឯកណូតដែលធ្វើដំណើរពីខេត្តកណ្ដាលហើយកាត់ឆ្លងកាត់ភ្នំពេញនឹងទៅដល់បាផេកខាងសៃព្រៃចសេគឺឥឡូវមានការបង់ប្រាក់ប៉ុន្តែដល់ពេលនោះមិនមានការបង់ប្រាក់ទេដោយសារខ្ញុំគិតថាការចូលឆ្នាំថ្មីនេះនឹងមានការសប្បាយរីករាយដែលធ្វើឲ្យប្រជាជនរបស់យើងមានការធ្វើដំណើរបានល្អ